dây nó khi này cái chiếc cam phê bỏ nhom dạ bê một ngày mới giúp nó khi này nơi chụp ca chẳng nó khi để xa ta hà nhom ban tờ lên này chụp ca chẳng tới nó khi này cái chiếc cam phê bỏ nhom đại nhom ban đờ được chong đờ ní đờ nụ chẳng tới nó mình choกันซ้ำ thêm ní cái xômจะรีบสู้เราเนี่ยต่างkhi phong đây nó khi này nhữngเชียนโจมากันcam phê gìต่างkhiมอก็ทานยมกระปุกตะจ่าสั่งนั่งไงหอยบตัวเป็นยมมันจะสั่งใจเราเฮ้ยยังกับมันเฟิร์ดำเนินมาตามเพลวเนี่ยอ๋อนี่เฮ้ยเนี่ยต่างkhiก็ไอ้ก็phongมันได้ทำเมนึงก็จะอัดสหการจมูกหนึ่งปูยมตีเนี่ยอ๋อนี่ก็ทำเมนึงโรตเพลียงเลยนะเนี่ยไม่เพลียงจังเลยเคยบอดมวยเนี่ยเพลียงทะเลดอมชน้ำสลอยโจกช่วมวิสไรกองแกบกัดยุ่มไอ้ท้วมมาชีดปลายปูสลอยนี่ก็จะสกัมไปยังจีตามเพลวครับตัวไปยังมันจีตามเพลวให้ยังกับมันชอบติงเองติดตัวจังตัวเนี่ยอ๋อนี่เต็งrồi tôi bây giờ mang tinh ấy tam phơi đó nhưng các bạn phơi làm một tiết này là mấy tay chả dương chẳng thế nào khi hơi bị thà nè coi bánh cái tham một cái đó coi sao tại nè bơ cứ trên nhom chẳng nè coi cái bài như thế nè cái nhạt bong phun kia bị nên cái tham bài ó rồi bây giờ bị thư phun nói du máu dương các bạn một đó phơi chui chả chẳng thế nào khi đi chụp phơi chui chả bao nhóm cái tham đang bẹt bẹt thì ơi tại vì mình chạy thì tại bờ tôi bị thẹn lòng ca đấy sao taครูก็หอมนึงก็ทาไปเลยครั้งเนาะก็นี่เฮ้ยยีบิติสเปียวิ่งตามเพลย์ก็ทาสายครั้งนั่นแต่เนาะนี่นี่ขยันนุ่งอัพจอกปิงพนมเนาะนี่กรอยไปการเพื่อนลำนาว่าอยู่บ่อยมมาเลยในยามบ้านมาดอกตูมยามไว้เนาะเคยเป็นแต่ยามเตอแต่อ้อยบองยามจมูกดึงโอยยามนึงจอกเดินเนาะนี่แต่ตะเพลย์จอกดึงจอดจังไงตัวไปยืมมาดอกตูมตุกวันตุกไอ้เราให้ยังกระจับดำโบโรงที่เนี่ยคือสาตาโรงแรงประหลาดจังเนี่ยยังโบวิโอสอาจังตัวเนี่ยสาตายังเตอได้ยุบหนึ่งจังตัวเนี่ยคือเนี่ยไอ้ตัวมอบองปูนย้อมกระจับดำมาเรียบจอมโบเรียบจอมไอ้จังเนี่ยนำใบอ้อยวิสอาดกันเลยยังดีกันเลยยังไอ้จังตัวเนี่ยคือเนี่ยอ้อยมันได้ห้อยดีไอ้จังตัวสาตาคานมันเลยจุดมันกระลัชนำไม่ดังเนี่ยคือเนี่ยให้นี่ก็จะมาโตได้วันบ่ยมเนี่ยคือก็ทาเป็นบึบแต่บ่ให้เนี่ยบ่ก็จะยมนึงให้นี่ติสเพียบได้จิตกระตุ้มยมเนี่ยคือเอ้ยสาสาคลางเป็นแต่บัดใหญ่ตึกเลิงเป็นปริบตึกบตัวมอยังก็จะมาเดินมาเรียบจอมจองเรื่องดีจังนะเนี่ยสายยังตื่นจองเรื่องจองไอ้ยังไงเนี่ยเนี่ยไอ้สายแต่ยุบนี้ยังตื่นดีเรื่องนะเนี่ยบันดีกระดาตีเนี่ยเนี่ยให้ไปยังดีกระดาบันใหญ่ที่แต่สำนักเนี่ยดันเรื่องมอเรื่องครึ่งก็ดีเรื่องจังตัวเนี่ยเนี่ยให้อมกดกับบันเดิมมันใจลิงมวยติดตัวเนี่ยเนี่ยสายแต่ยังในจิตค้างเนี่ยจังยังก็ตัวแต่จะเดินยังลิงยังมีเนี่ยจังนะเนี่ยให้นี่ก็จีนยมเนี่ยก็ปุ่งจองเรื่องจองไอ้จังตัวเนี่ยให้กษาลุงกุยมือให้ลูกบักกระตึมเนี่ยเนี่ยตัวปียมนี่đóยังกับบันเดินตะกรอยเตียนเนี่ยใบมือตึกมือซองอย่างเงี้ยก็เดินต่อแล้วขึ้นซองเดินปิ้งตึกเนี่ยแต่ยังก็แต่จับใบโยมายำปลึกนี่นะเนี่ยสายตะปลึกนี่ยังออกเมียนไอ้ยำจังยังเมียนแต่จับซองยำเลยนะเดิมก็นั่งเมียนเดิมมาเทยยังเดิมมาเลี้ยงสังเลี้ยงจานเลยยังตึกนอนนึงต้มปลาใดหอยยังนั่งยังโยมมาเลี้ยง VSR ตึกตัวเนี่ยคนนี้ให้ไอ้เมื่อบ้านติดเพียบเป็นเนอกันเลยเลี้ยงนึงก็สาดอย่างเดิมแต่ตึกเลิงอ่ะเฮ้ยเนี่ยคนนี้เอ้ยจะไปตึกนึงไกลเลิงดอก็จะตุกจะยมคลาที่ไอ้ตึกดีฮะbên đây xuống điตัวปียังมาเลี้ยงนี่เลี้ยงนกแล้วยังก็จับเดิมหรืออยู่ตุกตัวเตี้ยวินจังนั้นนะคือให้นี่ก็เจียเตสเปียไปขังกรอยกระตุ้มบ่ยมเนี่ยคือนี่ก็ทำเป็นแต่เวียสไรอะไรปูกอดบานเทยจังตัวเนี่ยคือนี่เปแดงมาดอกกระตุ้มวินจังตัวยมก็เตอเรียบจองประกาศเพลิงประกาศไอ้ถึงใบดักช่องเลยนะคือนี่สายยมจับช่องมันไอ้หล่อมนั่นยังไงนะคือnhà bạn nhầm mười son ấy nhưngจะรอบnày nhầm mười mi sao giờ tại đâmตึกสองมีgiờ cái nghĩนึงgiờ nhầm son ấy tụi son vì chú à chú nôm về sân nào thì hơi tôi bị bán thấy tại đó hơi nhưng cái chấp đâm tiền mà tôi vô mà tụt không này cái sao giờ tụt cáo cái lôi plieng sớm thì chẳng này làm gì sao tao đừng lại đừng tới giờ có giờ vô mà tụt không sao cho nó cái nằm bay cùng mọi việc mình plieng này cho tôi nói giờ chơi bây giờ bây giờ phóng nào cái chìm tù máu giặt sớm giặt đây nào cái cái này tham miên mi bay cái job có buôn có pong hay croi pi play chẳng nha thì giờ miên đi trơn tây hay khăn khăn ông đi cứ chiếc son này này khăn chiếc son này dân chậm mấy như nào này ơi dương có miên đôi chuyện rừng mà nè mùi đầy phong đây nè này bây giờ đạn rừng đã cả ông vịnh màu tết cơ tên nào thì ấy đi
ជាទេសភាពនៅខាងក្រៅផ្ទះអ្នកគ្នាថាចង់ទៅឡើងភ្នំទេពេលឃើញមេឃអញ្ចឹងអីអ្នកគ្នាហើយបន្ទាប់មកខ្ញុំក៏បានដេកដាក់ស្ដាប់បទចម្រៀងលេងណាគេសារតាមានធ្វើអីអញ្ចឹងទៅក៏ចិត្តដាក់បទចម្រៀងលេងបទហ្នឹងគឺមានចំណងជើងថាព្រំលិខិតខ្ញុំភ្លេចបាត់ហើយខ្ញុំជេរឲ្យស្ដាប់ចាំស្ដាប់ណាកូនណាភ្លេចបាត់ហើយកុំមើងឯអ្នកក្រទៅផ្ទះឲ្យអ្នកមានកុំមើងខ្លួនឯងមានវាសនាជាអ្នកផ្សេងអ្នកខ្លះសម្រួលធ្វើការមិនតហូបប៉ុណ្ណឹងគេងតែយើងមានសំណាងមានប៉ាមើលថែតាពីក្មេងស្ដាប់ប៉ុណ្ណឹងបានហើយមិនចេះជាងទេអ្នកញមើលខ្ញុំស៊ូមមួយមើលនេះគ្នានេះឃើញអត់វីវសាខ្លាំងមែនតែនហើយបន្ទាប់ពីខ្ញុំបានច្រៀងចប់ហើយគេថាបងប្អូនរបស់ខ្ញុំគាត់បានមកពីទិញអីហ្នឹងណាគ្នាតែមកខ្ញុំក៏ចាប់បានបង្កាត់ភ្លើងណាគ្នានិយាយថាភ្លើងហ្នឹងនិយាយយកកម្មទៀតអ្នកគ្នាឲ្យគាត់ឆេះទេអស់នឹងអស់សើមអញ្ចឹងឲ្យគាត់ឆេះដោយអ្នកគ្នាអើយថាវេទនាដល់កហ្នឹងណាឥឡូវនេះគឺថាពួកខ្ញុំចាប់ផ្ដើមហិចមីហិចអីហើយសារយើងបានដាំទឹកអញ្ចឹងណាតែចង់គេថាទឹកហ្នឹងដាំអត់ឆេះទេអ្នកគ្នាចាំមើលខ្ញុំអង្គុយផ្លុំនឹងចង់ដាច់ខ្យល់អរគ្នាចាយថារហូតដល់យប់ម៉ោងប្រហែលម៉ោងជាប្រហែលទេអ្នកគ្នាគឺថាភ្លើងយើងមិនទាន់ឆេះល្អទេអ្នកគ្នានិយាយថាខ្ញុំនឹងបងខ្ញុំគេថាអង្គុយចាំយូរខ្លាំងមែនទេអ្នកគ្នាវាអត់ឆេះបដ ாய் អ្នកគ្នាឃើញអត់វាឆេះបានមិនដឹងតែខ្ញុំចាក់សាំងបានឆេះតែមិនដឹងតែអស់ជាសាំងលុតដឹងបដ ாய் អ្នកគ្នាមើលម៉ោងខ្ញុំដាក់ឲ្យមើលអ្នកគ្នាគឺថាម៉ោងហ្នឹងគឺថាម៉ោង 5:50 អ្នកគ្នាតែអត់ទាន់ឆ្អិនទេហើយពេលនេះពួកខ្ញុំចាំលេងបានទេសារតែយើងរៀងអត់បានញ៉ាំបាយពីថ្ងៃដែរអញ្ចឹងទឹកក្តៅអ៊ុនយើងក៏ចាប់ដើមដាក់មីដាក់អីដាក់ទឹកចូលមីអញ្ចឹងអ្នកគ្នាសារយើងទ្រាំលេងបានហើយយើងខាន់អត់បានញ៉ាំបាយតាំងពីថ្ងៃអ្នកគ្នាហើយបន្ទាប់មកទៀតពួកយើងក៏បានដាក់ក្តិតអង្គុយញ៉ាំមីជុំគ្នាអញ្ចឹងអ្នកគ្នាសារតែយើងអត់មានអីញ៉ាំទេយប់នេះមានតែមីអ្នកគ្នាថាមានញ៉ាំអីញ៉ាំដល់ហើយបន្ទាប់ពីបានញ៉ាំមីញ៉ាំអីជុំគ្នាអស់ហើយខ្ញុំនិងបងខ្ញុំក៏បានដើរទៅក្រោយភូមិអ្នកគ្នាដើរទៅក្រោយភូមិដើរទៅក្រោយខ្ទមហ្នឹងហើយអ្នកគ្នាដើម្បីទៅបេះទៅបេះទៀតហើយខោទៀតហើយចាប់ខ្យងហ្នឹងហើយអ្នកគ្នាហើយពេលដែលខ្ញុំមកពីចាប់ខ្យងចាប់អីវិញគឺថាខ្ញុំបានមកលាងជើងលាងដៃហ្នឹងនេះហើយលាងជាមួយនឹងទឹកកកអ្នកគ្នាអើយនិយាយវាថាញាក់សាច់ត្រឹតអ្នកគ្នាគឺថាតិចខ្លាំងមែនតើនឹងស្រាប់ហើយទឹកកកដែលយើងខាសេវារឿងតិចគឺថាតិចខ្លាំងណាស់មើលតែផ្សេងដឹងផ្សេងចាញ់នឹងពេញជើងអ្នកគ្នាហើយលាងជើងលាងអីរកហើយអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមអុជធូបអុជអីអ្នកគ្នាដើម្បីដាក់យប់នេះឲ្យមូខំអ្នកគ្នាហើយអុជចំនួន2អ្នកគ្នាអុជខ្ញុំមួយនិងបងខ្ញុំមួយអញ្ចឹងទៅហើយពេលដែលបានដាក់ធូបដាក់ទៀនអីអស់ហើយក៏បានចូលដេកអញ្ចឹងសារតែរៀងយប់ដែរហើយអ្នកគ្នាតែមិនមែនដេកលក់ទេគឺថាដេកសំដេងអញ្ចឹងទៅអ្នកគ្នាសារតែមានត្រូវធ្វើអីទេអ្នកគ្នាក៏បានលើកដេកលងអីចឹងទៅណែចង់និយាយថាដេកក៏ភ្ញាក់មើលម៉ោងទេម៉ោងប្រហែលអ្នកនាងភ្ញាក់នេះហើយនិយាយថាមួយថ្ងៃហ្នឹងភ្ញាក់ប្រហែលដងនេះភ្ញាក់មួយសាទៀតហើយអ្នកគ្នាថាតែងើបមកឃើញថ្ងៃរះហ្នឹងអ្នកគ្នាងើបមើលថ្ងៃរះតែយប់ហ្នឹងភ្ញាក់នឹងមិនដងមើលទៅខាងកលគេថាឃើញថ្ងៃវ៉ាវស្អាតខ្លាំងមែនតើអ្នកគ្នាអើយនេះមិនថាក្តីសុខអ្នកដើរដេកព្រៃអញ្ចឹងមែនណាអ្នកគ្នាគឺថាសប្បាយញាក់អ្នកគ្នាមិញម៉ោង3ណាគ្នានេះម៉ោង6ព្រឹកភ្ញាក់មែនតើអ្នកគ្នានេះមើលទៅថាទាំងខុសគ្នាតិចតួចអ្នកគ្នាថាមួយទាំងក្រហមមួយនេះចេញពណ៌ពីងហើយចង់និយាយថាងើបព្រឹកឡើងមិនទាន់នេះការងារមានធ្វើទេអ្នកគ្នាថាយើងចាប់ដើមបកាត់ភ្លើងដាំបាយអ្នកគ្នាថាឲ្យបងអូនទៅសុំអស់អ៊ំនៅខាងមុខនេះអ្នកគ្នាដើម្បីមកដាំបាយទៅថាអស់យប់មិញហ្នឹងសើមអុយមិនចេះក៏ទៅឲ្យយូរសុំអស់ថ្មីអ៊ំដើម្បីដាំបាយអញ្ចឹងទៅអ្នកគ្នាហើយទីបំផុតយើងក៏បានដុតភ្លើងដាំបាយអញ្ចឹងទៅអ្នកគ្នាហើយនេះគឺជាភ្លើងរបស់ខ្ញុំដែលបានដាំអ្នកគ្នាបានដាំដែលបានដុតអ្នកគ្នាថាចេះហើយហើយពេលដែលយើងបានដាំបានអីរងហើយពួកយើងក៏បានញ៉ាំបាយជុំគ្នាអញ្ចឹងវាមានមួយខ្យងហើយនឹងពងទាហើយដូចជាអីផ្សេងហ្នឹងហើយយើងញ៉ាំបាយជុំគ្នាអញ្ចឹងទៅអ្នកគ្នាសារតែយើងញ៉ាំបាយទ្របពោះយើងត្រូវទៅផ្ទះវិញឥឡូវហ្នឹងហើយអ្នកគ្នាហើយ finally យើងក៏បានទៅផ្ទះវិញហើយតា
ហើយឥឡូវនេះយើងបានមកជិះម៉ូតូត្រឡប់មកផ្ទះវិញហើយក៏ដូចជាបានស្រូបខ្យល់បរិសុទ្ធហើយបានមើលវាស្រែវាស្រូវជុំវិញនឹងផងដែរអ្នកគ្នាក៏ដូចជាផ្ទះអ្នកភូមិផងដែរអ្នកគ្នាហើយអរគុណអ្នកគ្នាសម្រាប់ការទស្សនាដូចជាតាមដានវីដេអូនេះមកដល់ចប់អ្នកគ្នាសារតាវិញខ្លាំងមែនតើអ្នកគ្នា